ថ្ងៃសួស្ដីដល់អ្នកនរគ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការទទួលបានយកនៅឯអេនដ្រប់1បាទនៅក្នុងបៃណាន់វើប3ថ្ងៃនេះចិត្តដល់អ្នកនរគ្នាផៃចាំបានដឹងឯងនៅក្នុងវីដេអូមុនគឺខ្ញុំបានធ្វើការបង្ហាញពាក់ព័ន្ធទៅលើការយកនៅឯអេនដ្រប់នៅក្នុងបៃណាន់វើប3នេះគឺនៅថ្ងៃបច្ចុប្បន្ន គឺគ្នាយើងភាគច្រើនគឺគាត់ទទួលបានទឹកប្រៃបាទគឺចំនួន40ដុល្លារអ្នកខ្លះគឺទទួលបានរហូតដល់43ដុល្លារនោះបាទនឹងអញ្ចឹងដល់អ្នកគ្នាការទទួលយើងនៅ Air Drop ដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុងវីដេអូមុនគឺយើងចាយលុយប្រហែលជាខ្ទង់2ដុល្លារបាទ2ដុល្លារជាងគឺយើងប្រើសម្រាប់ការកាត់វីណាបាទគឺយើងទទួលបានត្រឡប់មកវិញគឺច្រើនដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការទទួលយកនៅ Air Drop មួយទៀតហើយសម្រាប់ តែ drop មួយនេះគឺគេផ្ដល់ជូនបាទចំនួន80000 5000ដុល្លារណោះបាទក្នុងកាក់នេះណាកាក់នេះគឺមានឈ្មោះថា Radian ហើយអ្នកទាំងអស់គ្នាអាចទទួលយកបានគ្រប់គ្នាតែម្ដងប៉ុន្តែសម្រាប់ airdrop នេះគឺ copy airdrop កាលមុនណាខ្ញុំមកដឹកថាតើ airdrop នេះគឺយើងនឹងទទួលបានចំនួនប្រមាណទេពូប្រាក់ពាន់ទៅលើ airdrop នេះមួយៗគឺការផ្ដល់ជូនគឺខុសខុសគ្នាយឹងណាអ្នកទាំងអស់គ្នាបាទអញ្ចឹងខ្ញុំមកដឹកទេថាតើសម្រាប់ airdrop ជាប្រភេទនៃកាក់មួយនេះ គឺយើងនឹងទទួលបានប្រមាណព្រោះនៅក្នុង airdrop មុនគឺយើងទទួលបាន40ដុល្លារជាងយើងគិតថាច្រើនហើយបើប៉ុណ្្នឹងណាហើយសម្រាប់ airdrop នេះគឺខ្ញុំអត់ដឹងទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើយើងត្រូវធ្វើយ៉ាងណាដើម្បីទទួលបាននៅ airdrop នេះហើយមួយទៀតថាតើអ្នកទាំងអស់គ្នាអាចធ្វើបានដែរឬក៏អត់ណានឹងអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់បន្តិចណាមុននឹងធ្វើការបង្ហាញទៅកាន់អ្នកទាំងអស់គ្នាដោយសារតែគ្នាយើងទទួលបាន airdrop 43ដុល្លារឬក៏ 40ដុល្លារនេះគឺមានគ្នាយ៉ាងច្រើនគាត់បានឆាតមកសួរខ្ញុំគាត់ថាគាត់ចង់បានដែរហើយអ្នកខ្លះគាត់ អឺມັນទទួលបានសោះមូលហេតុអីចឹងណាអឺដល់ពេលសួរចុះឡើងទៅគឺគាត់អាចបានធ្វើតាមការណែនាំរបស់ខ្ញុំទេណាអញ្ចឹងក៏អាចបានធ្វើពាក់ព័ន្ធនឹងការទទួលយកនៅ Air Drop នៅក្នុងវីដេអូមុនដែលជាប្រភេទកាក់សិត K ឡាយអូខេអញ្ចឹងឥឡូវទាំងអស់គ្នាកុំឲ្យខាតពេលយូរខ្ញុំនឹងចាប់ផ្ដើមធ្វើការបង្ហាញតែម្ដងខ្ញុំសូមធ្វើការ Back Toy ក្រោយអញ្ចឹងដើម្បីទទួលយកនៅ Air Drop នេះទី1គឺអ្នកទាំងអស់គ្នាត្រូវមានបាទនៅ Binance ជាមួយមុនសិននៅពេលដែលមាន Binance ហើយអ្នកទាំងអស់គ្នាក៏ត្រូវតែធ្វើការបង្កើត បាទ verb 3មួយទៀតណាសម្រាប់ verb 3ខ្ញុំគាត់ថាអ្នកដែលថ្មីថ្មីថាគាត់ពិតជាពិបាកឯងក្នុងការបង្កើតនៅ verb 3ប៉ុន្តែអ្នកទាំងអស់គ្នាអាចមើលវីដេអូរបស់ខ្ញុំពីមុនដែលខ្ញុំបានបង្ហាញពីរបៀបនៃការយក a drop របស់ជាប្រភេទនៃកាក់ zk ហ្នឹងទៅអ្នកទាំងអស់គ្នានឹងឃើញពីរបៀបនៃការបង្កើតរបស់នៅ verb 3ហើយណាអញ្ចឹងអ្នកដែលមិនទាន់ឃើញអ្នកទាំងអស់គ្នាអាចចូលទៅខាងក្រោមនៃវីដេអូខ្ញុំទៅខ្ញុំនឹងធ្វើការដាក់ link របៀបនៃការទទួលយកនៅ a drop zk ឲ្យអញ្ចឹងអ្នកទាំងអស់គ្នាមួយ វីដេអូនឹងទៅនឹងឃើញពីរបៀបនៃការបង្កើតនៅ Web3 តែម្ដងអូខេអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរដូចសារតាខាយនិយាយរបស់ខ្ញុំគឺច្រើនមែនតើហ៎អូខេអញ្ចឹងខ្ញុំសូមធ្វើការ back chain មក exchange សិនណាបាទចូលមកកាន់ exchange សិនអញ្ចឹងសម្រាប់ airdrop នេះគឺ copy airdrop លើមុនអញ្ចឹងសម្រាប់ airdrop មួយនេះដើម្បីទទួលយកបានគឺអ្នកនរគ្នាត្រូវមានប្រាក់បាទនិយាយទៅប្រហែលជាខ្ទង់30ដុល្លារហើយសម្រាប់30ដុល្លារនេះគឺក្រាន់តែយើងធ្វើការដាក់បញ្ចូលទៅកាន់ Web3 របស់យើងសិនណា ไอ้สําหรับจํานวนទឹកប្រាក់នេះ គឺគេនឹង return ត្រឡប់មកវិញនៅពេលដែលបញ្ចប់នៅ a drop ហើយ a drop នេះគឺបញ្ចប់នៅថ្ងៃទី25ហើយអញ្ចឹងការធ្វើវីដេអូរបស់ខ្ញុំនេះគឺនៅថ្ងៃទី21អញ្ចឹងការភុករបស់ខ្ញុំប្រហែលជាអាចចូលថ្ងៃទី22អញ្ចឹងយើងមានរយៈពេលខ្លីទេហើយសម្រាប់អ្នកទាំងអស់គ្នាកត់ថាមិនចង់ធ្វើក៏មិនជាបញ្ហាដែរណាខ្ញុំអត់ហ៊ានបកខំទេព្រោះអ្នកទាំងអស់គ្នាត្រូវមានចំនួនទឹកប្រាក់30ដុល្លារនៅក្នុង account របស់យើងអូខេអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការបង្ហាញតម្ងចំនួន30ដុល្លារនេះគឺ អ្នកនរគ្នាត្រូវតាកាអ៊ីឆេងឬក៏យើង trade វាឲ្យទៅជា BNB ជំនន់សិនណាអូខេអញ្ចឹងឥឡូវយើងចូលមកកានកន្លែង trade អឺពិសានយើងមាន30ដុល្លារយចូលមកកន្លែង Trade នៅពេលដែលយើងចូលមកកន្លែង Trade អ្នកទាំងអស់គ្នានឹងឃើញនេះគឺជា BNB អញ្ចឹងយើងនឹងធ្វើការទិញណាទិញ BNB អញ្ចឹងខ្ញុំនឹងទាញកន្លែងនេះមកទាំងអស់តែម្ដងហើយខ្ញុំចុចទៅលេខថា Buy អូខេ Buy ឥឡូវរុជរាល់ហីណាខ្ញុំទិញរុជរាល់ហីអូខេអញ្ចឹងខ្ញុំចូលមកកាន់ Wallet វិញហើយខ្ញុំចូលមកកន្លែង Spot អញ្ចឹងសម្រាប់ USDT របស់ខ្ញុំនៅសល់តែ16សេនទេហើយតប្រាក់របស់ខ្ញុំពេលនេះគឺមានចំនួនបាទ30ដុល្លារ BNB នឹងគឺ0.05 4អូខេអញ្ចឹងទៅពេលដែលយើងមាន BNB ហើយអ្នកទាំងអស់គ្នាត្រូវចូលមកកាន់ Web3 របស់យើងវិញដើម្បីចូលមកកាន់ Web3 ឬក៏អេឆឹងអ្នកទាំងអស់គ្នាត្រូវចូលមកកន្លែង Wallet ណាយើងអាចនៅក្នុង Home ហ្នឹងយើងឃើញ Web3 របស់យើងទេលុះត្រាតែយើងចូលមកកាន់ Wallet បើតោះអ្នកទាំងអស់គ្នាចុចមកលើ Web3 โอเคចូលមកកាន់ verb 3នឹងអញ្ចឹងទៅពេលដែលយើងចូលមកកាន់ verb 3ហើយអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះយើងនឹងឃើញពាក្យថា transfer អូខេអញ្ចឹងដសារតើ verb 3របស់ខ្ញុំមិនមានតួនាទីលុយទេយើងចុចទៅលើពាក្យថា transfer អូខេនៅពេលដែលយើងចុចទៅលើពាក្យថា transfer ខាងលើគឺយើងឃើញឯបៃណាន់ sport ឬក៏ funding wallet ហ្នឹងណាហើយខាងក្រោមនេះគឺបៃណាន់បាទ verb 3អញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការចុចកន្លែងនេះណាចុចកន្លែងនេះគឺយើងឃើញឯ network បាទ select network យើងចុចកន្លែងហ្នឹងហើយបន្ទាប់មកយើងយកពាក្យថាបៃណាន់បាទ b ภัยคางเลือ โอเคบแบ20បន្តមកយើងចុចទៅលើពាក្យថា transfer នៅពេលដែលយើងចុចទៅលើពាក្យថា transfer ហ្នឹងឲ្យអ្នកនគ្នាកន្លែងនេះគឺជាប់ឲ្យ address អីណាអូខេអញ្ចឹងនេះគឺបแบ20អញ្ចឹងយើងចុចកន្លែងនេះទាំងអស់មកអូខេខ្ញុំនឹងវាយចូលមកទាំងអស់ហើយការកាត់ fee បែរជាអស់តិចតួចហ្នឹងអូខេអញ្ចឹងខ្ញុំចុចទៅលើពាក្យថា withdraw នេះបាទការកាត់ fee គឺ0.03ដងលេខ6អញ្ចឹងខ្ញុំចុចទៅលើពាក្យថា withdraw ហើយបន្តមកយើងគ្រាន់តែចុចទៅលើពាក្យថា confirm តែប៉ុណ្្នឹងទៅគឺរួចរាល់ហើយយើងគ្រាន់តែ គ្រាន់តែធ្វើការរងចាំនៅចំនួន BNB របស់យើងចូលមកកាន់ verb 3តែប៉ុណ្ណោះអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរងចាំតិចហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវគឺ complete ហើយបាទអញ្ចឹងយើងចុច back toy ក្រោយអូខេខ្ញុំ back toy ក្រោយអស់មក នឹងថ្ងៃនៅពេលដែលបែកថយក្រោយនេះបាទគឺសັບផ្សេងហើយអញ្ចឹងខ្ញុំនឹងធ្វើការ refresh មួយនឹងឃើញចំនួនទឹកប្រាក់បាទជា BNB គឺនៅក្នុងចំណុចនេះបាទឥឡូវគឺ30ដុល្លារបាទ .41 សេននឹងហើយអញ្ចឹងនៅពេលដែលយើងមានបាទនៅ BNB បាទប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមធ្វើការយកនៅ Airdrop ជាមួយខ្ញុំហៃអញ្ចឹងដើម្បីយក Airdrop គឺយើងមើលកន្លែងនេះណាកន្លែងនេះអ្នកទាំងអស់គ្នាអាចអោសមកមួយមកហើយអោសមកមួយទៀតមកយើងអោសយ៉ាងម៉េចគឺយើងរកឃើញនេះណាកន្លែងនេះណាដែល នៅកន្លែងនេះគេដាក់ថា85000ណារ៉េឌីអានបាជ្វេនីកាហ្នឹងអញ្ចឹងយើងចុចទៅលើកហ្នឹងមកហ្នឹងអញ្ចឹងដល់ពេលដែលយើងចុចទៅលើហ្នឹងហើយវានឹងឃើញទម្រង់បែបនេះនៅពេលដែលឃើញទម្រង់បែបនេះហើយអ្នកនរគ្នានឹងឃើញពេលថាជွញណាជឹងយើងចុចទៅលើជွញអូខេតែប៉ុណ្្នឹងទៅគឺសាប់ផ្សេងតែម្ដងហ្នឹងណាបើឥឡូវនៅពេលដែលសាប់ផ្សេងហើយអ្នកនរគ្នាអាចធ្វើការអូសឡើងលើនៅពេលដែលយើងអូសឡើងលើអ្នកនរគ្នានឹងឃើញចំនួន2 step ណាតែអ្នកនរគ្នាត្រូវធ្វើការបំ សម្រាប់ step ទី1គឺអ្នកទាំងអស់គ្នាណាគឺគេឲ្យយើងធ្វើការ swap ណា swap ជាប្រភេទនៃ credition នឹង គ <laughs> nah. ឺច <laughs> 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 ំន <Becca>, <Kind pinyon> <laughs> <patri> <laughs> ួន5ដុល្លារណាចាប់ពី5ដុល្លារអូខេអញ្ចឹងដើម្បីធ្វើការ swap អ្នកទាំងអស់គ្នានេះយើងនឹងឃើញពីថា swap ណាស់អញ្ចឹងយើងចុចទៅលើនាងនៅពេលដែលយើងចុចទៅលើនាងហើយអ្នកទាំងអស់គ្នានឹងឃើញខាងលើគឺយើងឃើញ BNB ហើយបន្ទាប់មកគឺយើងក្លេកមកលើខាងក្រោមនេះណាខាងក្រោមនេះអញ្ចឹងខាងក្រោមនេះអ្នកទាំងអស់គ្នានឹងឃើញ USDT អញ្ចឹងយើងចុចទៅលើ USDT នឹងមកនៅពេលដែលយើងចុចទៅលើ USDT នឹងឯងយើងនឹងឃើញបន្តុង search មួយយើង search មកបាទអក្សរ O បាទអក្សរ D បាទ NT អូខេយើងសើចតែប៉ុណ្្នឹងមកអ្នកនរខ្ញុំនឹងឃើញនេះគឺជាប្រភេទនៃក radians ដែលមាន network ខុសៗគ្នាអញ្ចឹងសម្រាប់ network ដែលអ្នកនរខ្ញុំត្រូវយកគឺយើងយក បាទ network BNB នេះអ្នកទាំងអស់គ្នាឃើញកន្លែងនេះឃើញពលលឿងមួយបាទអូខេអញ្ចឹងយើងចុចទៅលើនឹងមកអូខេបន្ទាប់ពីអ្នកទាំងអស់គ្នាចុចទៅលើនឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើបន្តទៀតនឹងគឺយើងត្រូវធ្វើការ Swap បាទចំនួនកាក់ហ្នឹងចាប់ពី6ដុល្លារណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចុចកន្លែងនេះហើយយើងត្រូវធ្វើការបំពេញមកអញ្ចឹងខ្ញុំដាក់ថាឥឡូវខ្ញុំនឹងធ្វើការបំពេញ0បាទចុច0បាទ11 โอเคមើល0.011បាទអូខេអញ្ចឹង0.011គឺស្មើនឹងទឹកប្រាក់បាទ6ដុល្លារចុះបើសិនជាយើងដាក់010វិញបាទ010គឺ5ដុល្លារបាទ59សេនណាអូខេអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការដាក់11តែម្ដងទៅឲ្យគ្រប់6ដុល្លារអូខេបន្ទាប់ពីគ្រប់ហើយអ្នកនរខ្ញុំនឹងឃើញកន្លែងនេះយើងនឹងឃើញវាថាស្វបណាយើងទទួលបានតែ18កាក់តែប៉ុណ្ណោះអ្នកនរខ្ញុំនិយាយទៅកាក់នេះផាជាយ៉ាងឡើងថ្លៃហើយណាអូខេអញ្ចឹងខ្ញុំចុចទៅលើវាថាស្វប โอเคហើយបន្ទាប់មកអ្នកទាំងអស់គ្នាក្រាន់តែធ្វើការរងចាំបន្តិចនឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើបថា confirm អូខេខ្ញុំនៅអ្នកទាំងអស់គ្នាណាផុតតែអញ្ចឹងកន្លែងនេះគឺយើងមើលនីតិដែរនៅពេលដែលយើងឃើញ confirm មកគឺអ្នកទាំងអស់គ្នាត្រូវធ្វើការចុចណាអូខេអញ្ចឹងយើងចុចទៅលើបថា confirm មកអូខេចុចឲ្យទាន់ណាអ្នកទាំងអស់គ្នាអូខេអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាអាចធ្វើការរងចាំសិនដើម្បីឲ្យដំណើរការរួចរាល់បាទអូខេអញ្ចឹងកន្លែងនេះគឺជាប្រព័ន្ធសុខភាពសម្រាប់ប្រព័ន្ធសុខភាពខ្ញុំមិនចាំបាច់ធ្វើ ចូលមកក្នុងខណ្ឌទី1នេះនៅក្នុងគ្នាអាចធ្វើការដោះសោដល់ខ្លួនឯងដែលសោនីមួយៗគឺនៅក្នុងគ្នាប៉ះជាដឹងហ្នឹងគឺខុសខុសគ្នាយ៉ាងហ្នឹងណាអូខេអញ្ចឹងខ្ញុំພາទៅជួលអូខេឥឡូវទៅប៉ុណ្ណេះមកគឺរួចរាល់ឯងនៅក្នុងគ្នានេះគឺសាប់ផ្សេងហើយណាបាទអញ្ចឹងខ្ញុំនឹងធ្វើការបែកថយក្រោយនឹងអញ្ចឹងនៅពេលដែលបែកថយក្រោយហើយនៅក្នុងគ្នានឹងឃើញនេះបាទគឺយើងនៅក្នុងបតុងហូមនេះគឺយើងនឹងឃើញនេះកាក់រ៉ាឌីអននឹងបាទគឺចំនួន18កាក់បើគិតជាលុយគឺ6ដុល្លារ .16 សេនអូខេអញ្ចឹងនៅត្រង់ចំណុចនេះយើងបានធ្វើការស្វោបបាទជា BNB ទៅជាក Radian នោះយាយឥឡូវយើងចូលមកកានកន្លែងនេះវិញណាយើងអោសឡើងមកវិញម្ដងទៀតមក យើងអុះតរោគអាកន្លែងដែលយើងទទួលយកនៅឯត្រប់មិញណាបាទអញ្ចឹងនេះបាទអញ្ចឹងយើងចុចទៅលើនឹងម្ដងទៀតមកនឹងអញ្ចឹងឥឡូវយើងចូលមកហើយនៅពេលដែលចូលមកគឺយើងអាចអុះឡើងលើអុះឡើងលើយើងសាកល្បងក្នុងការ verify សិនណាយើងសាកមើលបើសិនជាអូខេនេះអ្នកខ្ញុំណាយើងធ្វើការ verify គឺទទួលបានជោគជ័យហើយមិនទាល់តែយើងធ្វើការ verify ទទួលបានជោគជ័យនៅក្នុង step នេះហើយគឺយើងចាប់ផ្ដើម ចូលមកកាន់អステបទី2អូខេអញ្ចឹងណាអ្នកនរគ្នានេះគឺជាステបទី2ដែលអ្នកនរគ្នាត្រូវធ្វើការបំពេញមិនថៃណានៅត្រង់ステបទី2នេះគឺគេបានបញ្ជាក់ដែរគេឲ្យយើងធ្វើការ deposit បាទលុយនឹងចាប់ពី20ដុល្លារណា20ដុល្លារនឹងគឺយើងអាចធ្វើការ deposit បាទជាប្រភេទនៃ USDT ក៏បាន US បាទ DC ក៏បាន BNB ក៏បាន Ethereum ក៏បានឬក៏ Bitcoin ក៏បានផងដែរអញ្ចឹងអ្នកនរខ្ញុំចង់ធ្វើការ deposit ជាប្រភេទនៃកាក់មួយណាក៏បានដែរប៉ុន្តែបើសិនជាយើងគិតថា deposit ហ្នឹងកុំអោយពួកគេនេះគេបានមកចាក់ថា20ដុល្លារអញ្ចឹងដើម្បីកុំអោយទឹកប្រាក់នេះប្រែប្រួលបើសិនអ្នកនរខ្ញុំប្រហែលជាយល់ហើយបើពាន់ទៅលើប្រភេទនៃកាក់ណីមួយណីមួយគឺវាតែងតែឡើងហើយនឹងចុះអញ្ចឹងទៅធ្វើថាបើសិនជាយើង deposit បាទជាប្រភេទនៃកាក់ BNB 20ដុល្លារអញ្ចឹងទៅថា ទៀតទៅវាធ្លាក់ចុះទៅអញ្ចឹងលុយនេះគឺអាចគ្រប់20ដុល្លារទេអញ្ចឹងដើម្បីឲ្យវានៅនឹងបាទចំនួន20ដុល្លារនេះអញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែ deposit បាទជាប្រភេទនៃ USDT វិញល្អជាងណា USDT អូខេអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាអាចតាមដានជាមួយខ្ញុំបន្តថែមអញ្ចឹងកាលនេះគឺយើងអាចຕົកបម្ដុំសិនយើងអាច back thoy ក្រោយសិនណាខ្ញុំធ្វើការ back thoy ក្រោយសិន โอเคនៅពេលដែលយើង back thoy ក្រោយហើយគឺយើងនឹងចូលមកកាន់ត្រងនេះអញ្ចឹងអ្នកនរគ្នាអាចធ្វើការ swap បាទ BNB របស់យើងនឹងឲ្យទៅជា USDT វិញណាចំនួន20ដុល្លារអញ្ចឹងទោះបីជាការ swap ណាក៏យើងត្រូវយក USDT នៅក្នុង network BNB ផងដែរโอเคអញ្ចឹងឥឡូវដើម្បីធ្វើការ swap អ្នកនរគ្នាចូលមកកន្លែង swap នេះមកโอเคចូលមកកន្លែង swap ហើយបន្ទាប់មកអ្នកនរគ្នាកន្លែងនេះគឺយើងឃើញ BNB ណាអញ្ចឹងខាងក្រៅនេះគឺ USDT បាទ network គឺ BNB Smart Chain ហ្នឹងហើយអញ្ចឹងបើសិនជាអ្នកនរគ្នាមិនឃើញអ៊ីចឹងទេអ្នកនរគ្នាអាចចុចទៅលើ USDT ហ្នឹងទៅហើយបន្ទាប់មកយើង search នៅខាងលើយើងដាក់ថា USDT អូខេយើង search អញ្ចឹងណាដល់ពេលដែល search អញ្ចឹងអ្នកនរគ្នាត្រូវរោគនេះបាទ USDT network BNB ដែលពណ៌លឿងហ្នឹងដែរយើងចុចទៅលើហ្នឹងទៅហើយបន្ទាប់មកអ្នកនរគ្នាអាចធ្វើការរងចាំបន្តិចឲ្យកន្លែងនេះវាដំណើរការបានស្រួលសិនអូខេឥឡូវនេះគឺ load មកហើយអញ្ចឹងមិញហ្នឹងគេឲ្យយើងធ្វើការ deposit បាទ ប្រាក់ចំនួន20ដុល្លារអញ្ចឹងកន្លែងនេះគឺយើងចុចកន្លែងនឹងមកអូខេអញ្ចឹងខ្ញុំនឹងធ្វើការលុបចេញខ្ញុំដាក់ថា0បាទចុច04អូខេចាំមើលមក0.04វាស្មើនឹង22ដុល្លារអញ្ចឹងខ្ញុំនឹងធ្វើការដាក់0.0 38វិញអូខេ38ដុល្លារគឺ21ណាអូខេ21អញ្ចឹងបើមិនជាខ្ញុំដាក់39អូខេអ្នកទាំងអស់គ្នាណា បើសិនជាយើងដាក់38គឺវាលោតកន្លែងនេះលោតកន្លែងនេះណាអញ្ចឹងយើងអត់ចំបាច់នេះទេយើងលុបទៅនឹងចោលមួយដាក់ធ្វើម្យ៉ាងមិនឲ្យឃើញកន្លែងហ្នឹងគឺលោតស្វ៉ប់អញ្ចេះហ្នឹងហើយអញ្ចឹងទៅពេលដែលយើងឃើញហើយនេះគឺទឹកប្រាក់ចំនួន21ដុល្លារណាអញ្ចឹងបន្ទាប់មកអ្នកនរគ្នាគាត់នឹងចុចទៅលើប្រតែស្វ៉ប់មកកន្លែងនេះណានេះទឹកប្រាក់ចំនួន21ដុល្លារចុចបាទ92អូខេអញ្ចឹងខ្ញុំចុចទៅលើវាថាស្វ៉ប់នៅពេលដែលយើងស្វ៉ប់ហើយអ្នកនរគ្នានឹងឃើញកន្លែងនេះយើងឃើញវាថា confirm យើងច បីឲ្យការស្វប់នេះទទួលបានជោគជ័យអញ្ចឹងកន្លែងនេះគឺយើងត្រូវការដោះសោរដដែលអ្នកទាំងអស់គ្នាអាចចូលមកបាទអញ្ចឹងអ្នកខ្លះ scan មុខអ្នកខ្លះដោះតាមនេះអីចឹងណាអូខេដោះតាម email អីចឹងណាអូខេអញ្ចឹងខ្ញុំចូលមកកន្លែងនេះវិញអូខេផាសបញ្ចូលអូខេអញ្ចឹងយើងធ្វើការរងចាំបន្តិចបាទបាទឥឡូវអ្នកទាំងអស់គ្នាណាគឺកំពុងតែ process ហើយបាទតែប៉ុណ្្នឹង គឺរួចរាល់តែម្ដងហ្នឹងហើយអញ្ចឹងមិនទបពីជួជ័យហើយអ្នកទាំងអស់គ្នាអាចចូលមើលកាន់បន្ទង Home វិញមកយើងនឹងឃើញ USDT របស់យើងនេះគឺចំនួន21ដុល្លារហើយអ្នកទាំងអស់គ្នាឃើញហ៎អូខេអញ្ចឹង USDT ក៏មានបាទក Radian ក៏មានក BNB របស់យើងក៏មានដែរណានៅក្នុងនេះណាហ្នឹងហើយអញ្ចឹងដល់ពេលដែលយើងមានកទាំងអស់ហ្នឹងគ្រប់គ្រាន់ហើយនេះយើងត្រូវចូលមកកន្លែងហ្នឹងម្ដងទៀតណាយើងចុចទៅលើកនឹងកដាល់មកបាទករួយឌីតហ្នឹងហើយបន្ទាប់មកយើងអាចធ្វើការអូសឡើងលើអូសឡើងលើយើងយកមកនេះយើងចូលមកក យើងចុចទៅលើបថា divisit តែម្ដងណាគុំខ្វល់ច្រើនយើងចុចទៅលើបថា divisit នឹងមកហ្នឹងហើយបន្ទាប់មកយើងនឹងចូលមកកាន់តម្រងនេះនៅពេលដែលចូលមកកាន់តម្រងនេះកន្លែងនេះគឺយើងចុច refresh មួយមកអូខេបន្ទាប់មកយើងគ្រាន់តែចុចទៅលើបថា continue អូខេចុចទៅលើបថា continue ហើយបន្ទាប់ពី continue យើងនឹងឃើញតម្រងនេះហើយបន្ទាប់ពីឃើញតម្រងនេះហើយអ្នកនរគ្នាប្រហែលជាបានឃើញនៅខាងលើនេះគេឲ្យយើងធ្វើការ connect wallet អូខេអញ្ចឹងយើងចុចទៅលើបថា connect wallet យើងចុចកន្លែងហ្នឹងហើយបន្ទាប់មកយើងយក BNB បាទ web3 wallet យើងចុចកន្លែងហ្នឹងទៅដើម្បីធ្វើ អញ្ចឹងបន្តមកអ្នកទាំងអស់គ្នារងចាំបន្តិចមកអូខេអ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាផាច់ជាបានឃើញណានៅខាងលើនៅខាងលើនេះទៅជាប់អញ្ចឹងមកមានន័យថាយើងបានធ្វើការខនិចហ្នឹងគឺទទួលបានជោគជ័យហើយហ្នឹងអញ្ចឹងនៅពេលដែលកន្លែងនេះទទួលបានជោគជ័យហើយអ្នកទាំងអស់គ្នាអាចទៅធ្វើការអោឡើងលើបន្តិចនៅពេលដែលអោឡើងលើហើយអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះណាដែលមាន network ចំនួន3អញ្ចឹងមិញហ្នឹងគឺយើងបានធ្វើការខនិចបាទឬក៏យើងធ្វើការ deposit ហ្នឹងជាប្រភេទនៃ USDT ប៉ុន្តែ នៅក្នុង network បាទ BNB អញ្ចឹងយើងយកកដាលនេះមកបាទចុច BNB នេះទៅអូខេនេះគឺគំពងតេដំណើរការអញ្ចឹងយើងអាចធ្វើការអូសឡើងលើបន្តិចទៀតណានេះយើងធ្វើយ៉ាងណាគឺធ្វើការចុចតឲ្យវាជាប់អញ្ចឹងណាអូខេអញ្ចឹងបន្តមកយើងអាចអូសឡើងលើហើយអូសឡើងលើមកអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះណា USDT អូខេអញ្ចឹងយើងចុចទៅលើ USDT នេះចុចកន្លែងសញ្ញាព្រួញនឹងមកអូខេនៅពេលដែលយើងចុចកន្លែងសញ្ញាព្រួញអ្នកទាំងអស់គ្នានឹងឃើញនេះ នេះបាទនេះគឺជាចំនួនទឹកប្រាក់របស់យើងនេះទឹកប្រាក់របស់ខ្ញុំគឺចំនួន21ដុល្លារជិត91សេនអញ្ចឹងខ្ញុំនឹងជិតទៅលឺរូបកបបលុយនេះ โอเคចុចទៅលើនឹងមកបាទនេះគឺចំនួនទឹកប្រាក់របស់ខ្ញុំអញ្ចឹងនៅពេលដែលយើងចុចអញ្ចឹងហើយអ្នកទាំងអស់គ្នាក៏លេចមកមួយខាងក្រោមយើងនឹងឃើញពាក្យថា continue អញ្ចឹងយើងចុចទៅលើពាក្យថា continue អូខេអញ្ចឹងយើងគ្រាន់តែធ្វើការរង់ចាំតិចបាទនេះអឺបន្ទាប់ពីយើងចុចទៅលើ continue យើងឃើញពាក្យថា proceed យើងចុចទៅលើពាក្យថា proceed នេះមកអូខេបន្ទាប់មកយើងនឹងចូលមកកន្លែង deposit ហ្នឹងណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរង់ចាំតិចបាទដោយសារតែ internet របស់ខ្ញុំក៏រៀង slow ផងដែរហើយអ្នកទាំងអស់គ្នាណាយើងចូលកាន់តម្រុងនេះអ ね បាទចិច្ចទៅលើផ្តាប្រੂនឹងទៅហើយបន្ទាប់មកអ្នកនរគ្នាត្រូវធ្វើការដោះសោតដដែលណានេះគឺជាប្រព័ន្ធសវត្ថិភាពទេអញ្ចឹងខ្ញុំនឹងចូលទៅកាន់ប្រព័ន្ធសវត្ថិភាពរបស់ខ្ញុំតដដែលអូខេបន្ទាប់មកខ្ញុំនឹងចូលមកកាន់បៃណានវិញអូខេខ្ញុំចិច្ចផាបញ្ចូលអូខេបន្ទាប់មកអ្នកនរគ្នាយើងនឹងចូលមកកាន់ស្តេបទី2ឲ្យណានេះអ្នកនរគ្នាណាគឺអប្រੂឲ្យណាគឺសັບផ្សេងឲ្យណាកន្លែងហ្នឹងបាទចូលទី2អញ្ចឹងបន្ទាប់មកយើងចិច្ចទៅលើថា deposit ទៀតដើម្បីចូលមកកន្លែង fee នេះនេះណាអញ្ចឹងយើងចិច្ច 3ហ្នឹងគឺរួចរាល់ក្នុងការធ្វើហើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចរងចាំតិចបាទអញ្ចឹងយើងចុចទៅលឿនថា confirm មិនតាមទៀតណាអូខេនេះគឺជាការកាត់ fee ឯបាទ network fee គឺយើងដាក់ BNB ហ្នឹងមកដើម្បីធ្វើការកាត់ fee អញ្ចឹងអ្នកទាំងអស់គ្នាអាចរងចាំអញ្ចឹងយើងធ្វើការដោះសោម្ដងទៀតអូខេអញ្ចឹងខ្ញុំនឹងចូលទៅតាមប្រព័ន្ធសវត្ថិភាពរបស់ខ្ញុំអូខេអញ្ចឹងខ្ញុំចូលមកកាន Binance វិញ โอเคផាស់មកអូខេអ្នកទាំងអស់គ្នាណាតែប៉ុណ្្នឹងមកគឺរួចរាល់ហើយបាទនេះគឺរួចរាល់តែម្ដងបាទគឺនេះបាទគឺសັບស្អាតហើយហើយចំនួនលុយរបស់យើងកន្លែងនេះក៏បាត់អស់ដែរហើយអញ្ចឹងបន្ទាប់មកយើងអាចចុចខ្វែងកន្លែងនេះខាងលើហ្នឹងយើងអាចចុចខ្វែងទៅនឹងចោលទៅអូខេអញ្ចឹងកន្លែងនេះមិញគឺយើងបានធ្វើមិញហ្នឹងគឺរួចរាល់ហើយណាអញ្ចឹងអ្នកទាំងអស់គ្នាគាត់អាចចុចទៅលើថា verify ហ្នឹងមកហើយខ្ញុំសូមបញ្ជាក់ណាបើមិនជាអ្នកទាំងអស់គ្នាធ្វើទៅយើង verify អត់ឃើញគ្រី គឺមានន័យថាយើងធ្វើអត់ដល់ទទួលបានជោគជ័យទេអញ្ចឹងធ្វើយ៉ាងណាដើម្បីឲ្យទទួលបាន air drop បាទតិចក៏ដោយច្រើនក៏ដោយគឺអ្នកទាំងអស់គ្នាត្រូវមើលកន្លែងនេះយើងត្រូវចូលមក verify ឲ្យឃើញគ្រីសអញ្ចឹងបើមិនដូច្នេះទេយើង verify អត់គ្រីសយើងអាចចាញ់ពី Binance របស់យើងសិន4 10នាទីក្រោយយើងចូលមកធ្វើការ verify ម្ដងទៀតដើម្បីឲ្យឃើញគ្រីសណាអញ្ចឹងកន្លែងនេះខ្ញុំនឹងធ្វើការ verify ម្ដងទៀតមកអូខេចុចកន្លែងហ្នឹងដើម្បីឲ្យគ្រីសនេះឥឡូវទាំងពីរ step នេះ គឺខ្ញុំបានធ្វើការ verify រួចរាល់ហើយណាអញ្ចឹងបន្ទាប់ពីកន្លែងហ្នឹងគ្រិះអស់ហើយយើងអាចបែកថយក្រោយចមើលចំនួនទឹកប្រាក់បាទ USDT របស់យើងហ្នឹងបាត់ចេញពី wallet នៅណាកន្លែងនេះណាអញ្ចឹងខ្ញុំនឹងធ្វើការ refresh ឥឡូវហ្នឹងឃើញឥឡូវទេខ្ញុំនឹងធ្វើការ refresh មួយបើសិនជាបាត់មានន័យថាគឺយើងធ្វើហ្នឹងគឺទទួលបានជោគជ័យហើយណាអូខេឥឡូវគឺទៅអស់ហើយណាអ្នកនរគ្នា USDT របស់យើងគឺបានបាត់ហើយអូខេអញ្ចឹងអ្នកនរគ្នាបន្ទាប់ទៅបាត់កន្លែងហ្នឹងហើយបន្ទាប់មកអ្នកនរគ្នាអាចចូលទៅមើល USDT របស់យើងដែលយើងបានធ្វើការ deposit ចូលណាដើម្បីរកមើលគឺយើងក្រឡេកមកមើលខាងនេះបាទយើងនឹងឃើញថា discover យើងចុចកន្លែងហ្នឹងមកអូខេនៅពេលដែលយើងចុចកន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាយើងនឹងឃើញមកតុង search មួយនៅខាងលើយើងចុចកន្លែងហ្នឹងមកហើយបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែ search បាទឈ្មោះកហ្នឹងណាយើងដាក់មក radian โอเครุยเดียนនេះយើងឃើញហ្នឹងណារุยเดียนយើងអាចចុចទៅលើកាក់នឹងមកអូខេបន្ទាប់ពីយើងចុចទៅលើកាក់នឹងហើយអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា open បាទ open នេះមកអូខេយើងចុចទៅលើហ្នឹងហើយបន្ទាប់មកយើង click មួយបន្ទាប់ពី click ហើយអ្នកទាំងអស់គ្នានឹងឃើញពាក្យថា confirm យើងចុចទៅលើពាក្យថា confirm អូខេបន្ទាប់មកយើងនឹងឃើញចំនួនលុយរបស់យើងដែលយើងបានធ្វើការ deposit ចូលហើយណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរងចាំតិចដើម្បីឲ្យបើកដំណើរការខាងនេះហ្នឹងហើយអ្នកទាំងអស់គ្នានេះគឺកន្លែង lock ហើយនេះគឺជាចំនួនលុ ដែលយើងធ្វើការ deposit ចូលណាអូខេអញ្ចឹងអ្នកនរគ្នាហើយតែប៉ុណ្្នេះគឺរួចរាល់ហើយយើងគ្រាន់តែធ្វើការរងចាំដើម្បីទទួលបាននៅ air drop តែប៉ុណ្ណោះហើយខ្ញុំសូមបញ្ជាក់ឡើងវិញសម្រាប់ air drop នេះខ្ញុំមកដឹងថាបានចំនួនប្រមាណទេបើសិនជានៅក្នុង air drop នៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញបាទជាប្រភេទនៃកាក់សិត K គឺយើងនឹងទទួលបានច្រើនបាទចំនួនជាង40ដុល្លារដែរអញ្ចឹងអានេះគឺយើងត្រូវចាយលុយទុកនៅក្នុង web 3បាទចំនួន30ដុល្លារអញ្ចឹង ខ្ញុំបង្ហឹងថាបានប្រមាណទេណាសូមបញ្ជាក់ឡើងវិញហើយបើបសិនជាអ្នកទាំងអស់គ្នាគិតថាអាចសាក់លបងបានចាំសាក់បើបសិនជាអ្នកទាំងអស់គ្នាគិតថាមិនចង់សាក់ទេអាហ្នឹងគឺជាសិទ្ធិរបស់អ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុនេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ